ការឆោតបោកតាមប្រព័ន្ធអនឡាញនេះកំពុងតែរីកសុខសាយច្រើនមែនទែននៅក្នុងសម័យ Digital នេះហើយទាំងបោករបៀបឲ្យកម្ចីឬក៏បោករបៀបដាក់លុយឬហៅគេមិនហៅដាក់លុយហៅវិនិយោគហើយដែលខ្ញុំតែងតែនិយាយលេងថាយេស៊ូវស្ដាប់ថាសួរខ្ចីបាក់សងសួរដាក់ចំណេញច្រើនប៉ុន្តែដកអត់បានជាក្នុងឱកាសនេះដែរខ្ញុំក៏សូមអំពាវនាវដល់សាធារណជនទាំងអស់អង្គមកប្រើស្ថាប័នធនាគារនិងហិរញ្ញវត្ថុដែលបានទទួលអនុញ្ញាតបានត្រឹមត្រូវពីធនាគារជាតិនៃកម្ពុជាហើយយើងបានធ្វើយុទ្ធនាការផ្សព្វផ្សាយនិងបោះពុំផ្សាយស្ថាប័នទាំងអស់នោះហើយបានថ្មីៗនេះយើងបោះពុំនិងធ្វើបច្ចុប្បន្នភាពតារាងស្ថាប័នទាំងអស់ហើយនឹងចែកជូនទៅតាមមូលដ្ឋានរួមទាំងសាលាឃុំសាលាស្រុកទាំងអស់ដើម្បីដឹងថាស្ថាប័នចុះបញ្ជីត្រឹមត្រូវនឹងបានទទួលអនុញ្ញាតបានពីខាងធនាគារជាតិនៃកម្ពុជា។